ព្រមទាំងតំណាងជនជាតិមេត្រីអញ្ញាធោចុបក្រាបទីតាំងលក់បារីអេលិចត្រូនិកពីកន្លែងផ្សេងគ្នានៅខេត្តរតនគិរីនិងខតខ្លួនបានមនុស្ស10នាក់ទូម្បីមានការហាមខ្វាត់យ៉ាងតឹងរឹងពីសํานាក់រដ្ឋថាភិបាលកម្ពុជាលើការលក់បារីអេលិចត្រូនិកឬវេប កបច្ចុប្បន្ននៅតែមានសកម្មភាពបាល់ទីតាំងលួចលាក់លក់នៅបារីអេឡិចត្រនិចនេះដដែលជាក់ស្ដែងកាលពីថ្ងៃទី18ខែកញ្ញាឆ្នាំ2023អាជ្ញាធរខេត្តរតនគិរីបានចូលបងក្រាបនៅទីតាំងលាក់បង្កប់លក់នៅបារីអេឡិចត្រនិចនេះបានពីទីតាំងនិងបានខាត់ខ្លួនមនុស្សចំនួន10នាក់ដែលភៀកច្រាមជាសិស្សសាឡាប្រភពពីសមាជិកបានលើកថាកម្លាំងមូលដ្ឋានកងរេជអាវុធហត្ថក្រុងបានលំងដឹកនាំដោយលោកវុរៈសនីត្រីហៃវណ្ណរា ដើម្បីបញ្ជាការមូលដ្ឋានកងរេជវុតហាត់ក្រុងនឹងមានការសម្រាប់ស្រួលនីតិវិធីពីព្រះរាជអាជ្ញាអមសាឡាដំបងខេត្តរតនគិរីបានដឹកនាំកម្លាំងកងរេជវុតហាត់ក្រុងចុះបងក្រាបជាស្ដែងនៅទីតាំងលួបបារីអេឡិចត្រូនិកដែលគ្មានច្បាប់អាជ្ញាប័ណ្ណចំនួន2ទីតាំងរួមមានទីតាំងទី1នៅម្ដងសាឡាហេងលៀងចាស់ដែលស្ថិតនៅក្នុងភូមិជ័យជំនះសង្កាត់ឡាបានសៀកខតខ្លួនបានជនសងសៃចំនួន2នាក់និងចាប់យកវត្ថុតាងពាក់ព័ន្ធមួយចំនួនទីតាំងទី2 នៅចំណុចខាងក្រៅសាឡាវិទ្យាល័យសម្ដេចអៅសម្ដេចម៉ែហាងលក់កាហ្វេទូលីបដែលស្ថិតនៅក្នុងភូមិអភិវឌ្ឍសង្កាត់ឡាបានស្ៀកក្រុងបានលុងនឹងខាត់ខ្លួនបាននៅជនសងសាយចំនួន8នាក់ក្នុងនោះមានមច្ចាហាងម្នាក់បុគ្គលិកហាងចំនួន1នាក់និងសិស្សសាឡាកំពុងប្រើប្រាស់ web ចំនួន6នាក់ផងដែរសមាគមបានបន្តថាបច្ចុប្បនកំពុងដំណើរការរងរេតអវុធហັດធ្វើតេស្តរោគសារធាតុញៀនជាលទ្ធផលអ្វីជំមានទាំងអស់នឹងបានធ្វើការអប្រុមណែនាំ ធ្វើកិច្ចសន្យាហៅអនាបជាបាលមុខធានីរួចអនុញ្ញាតឲ្យត្រឡប់ទៅកាន់ដំណើឋានវិញ